ហើយថាទៅអាចខ្វល់អញចូលការ៉ាអូខេអញមិនចូលទៅដើម្បីស្រីផងអើមែនតើអើចូលទៅឃើញស្រីស្រីស្អាតស្អាតតាំងពីលើដល់ក្រោមខ្ចីញញមកប៉ុន្តែយើងមិនទៅរកចឹងណាគោលដៅអញទៅមើលបដាលមើលអីនោះព្រោះនៅហ្នឹង LCD វាធំហើយមានម៉ាស៊ីនត្រជាក់អើស្រីស្រីគាត់អត់ដឹងឯងអើគាត់ធ្លាប់ជិះកាត់មុខការ៉ាអូខេចឹងឃើញស្រីស្អាតអង្គុយមុខការ៉ាអូខេចឹងដល់ចឹងគាត់គិតអាក្រក់អាពួកហ្នឹងមើលទៅដូចស្រីប៉ុន្តែប៉ិតសិតខ្ទើយហ្នឹងហើយចេះជក់បរិយទៀតដូចពួកម៉ាអញអាមួយនោះចឹងវាចូលការ៉ាអូខេវាចូលទៅរកកន្លែងដេកជួនកាលវាទិញលៀសហាលទៅស៊ីបាយកកក្នុងហ្នឹងហើយដល់ទៅពុនវាខឹងអញប្រាប់ពុនវាឲ្យថាវាចូលទៅស៊ីបាយកកទេតែអត់ជឿអញសោះឥឡូវរកដេញចេញពីផ្ទះអីណាឃើញរូបថតអោបគ្នាអីណាមានរូបថតអោបគ្នាមកពីណាគ្នាគ្រាមនុស្សស្រវឹងចូលជូនឡើងប្រស្អាតហ្នឹងចឹងបានថារឿងខ្លះបើយើងអត់បកស្រាយគេយល់ច្រឡំ Hello អេអាយើមកដល់ហើយហ្នឹងណាហើយម៉េចគេថាអត់ជឿអាឆ្កែណាហ្នឹងឯងឈឺចាប់ឯអាពុកម៉ាអើយថាអីថាទៅអញមិនឆ្កែផងអានេះក៏វាថាមិនឈឺចាប់ព្រោះអីវាថាវាមិនមែនឆ្កែដែរអញសួរឆ្កែឆ្កែក៏អត់ឈឺដែរអាមើលតាំងឡើងទៅជឿឆ្កែឆ្កែណាចេះចូលការ៉ាអូខេអានេះរូបថតអូឯងថតឆ្កែចូលការ៉ាអូខេមានស្រីទៀតហើយអញស្អប់ណាស់អាណាគេចូលកន្លែងចឹងចឹងថតរូបទុកហ្នឹងអាអើស្អប់មែនដែរមកវាមិនបានថតផ្ទះបាញ់យ៉ាងមកទៅ។